សាឡាដំងរាជធានីភ្នំពេញបង្កប់ឲ្យលោកសំរងស៊ីចូលខ្លួនបំភ្លឺលើសំណុំរឿងញុះញង់កងទ័ពកុំឲ្យស្ដាប់រាជរដ្ឋាភិបាលដំណាងរាជអូស្ត្រាលីស្នើលោកហ៊ុនសែនឈប់ធ្វើទុកបុកម្នេញបកប្រឆាំងមុនធ្វើដំណើរមកកាន់ប្រទេសអូស្ត្រាលីបុរាណរស់នៅតំបន់ចំនួនបរិយាកាសឡាតវ៉ាមិនឲ្យគ្រឿងចាក់ចូលឈូឆាយដីមានចំនួនបាត់សម្ភារផ្ទាល់ជាមួយប្រដេជគុណបុតបុនទិញតាកតងទង្វើអសិលធម៌របស់អ្នកដឹកនាំនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី27ខែកុម្ភៈឆ្នាំ2018បាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ជាបាទជួនច័ន្ទបុត្រស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាសមាជិកសភាអូស្ត្រាលីមកពីខាងគណៈបកពលករលោក Anthony Byrne ថាពលរដ្ឋអូស្ត្រាលីព្រួយបារម្ភខ្លាំងបំផុតអំពីការរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជានិងការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងមិនស្រាកស្រានបែបនេះលោកថ្លែងផ្លាប់ប្រាប់សារព័ត៌មាន SBS News របស់អូស្ត្រាលីកាលពីថ្ងៃទី26ខែកុម្ភៈដោយស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិចារណាឡើងវិញដើម្បីបញ្ឈប់ការយាយីបកប្រឆាំងនិងអ្នកដែលមិនពេញចិត្តនឹងការដឹកនាំរបស់លោកនៅមុនដំណើរទស្សនកិច្ចមកកាន់ប្រទេសអូស្ត្រាលីនៅខែក្រោយនេះការព្រួយបារម្ភកាន់តែខ្លាំងនេះកើតមានឡើងក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានគម្រាមថាលោកនឹងតាមវាយដល់ផ្ទះពលរដ្ឋខ្មែរនៅអូស្ត្រាលីបើអ្នកណាហ៊ានធ្វើរូបទិញមោងតំណាងរូបលោកហើយដុតកំទេចចោលនោះក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលនៅតែការពារសម្ដីរបស់មេកើយរបស់ខ្លួនថាសំស្របនិងអះអាងថាអ្វីដែលតំណាងរាជអូស្ត្រាលីបារម្ភរឿងខ្មែរនេះគឺជាគំនិតឯកជនតែប៉ុណ្ណោះអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកសុកអេសានថារិះការរិះគន់របស់តំណាងរាជអូស្ត្រាលីហាក់មិនផ្ដល់ភាពយុត្តិធម៌ដល់លោកហ៊ុនសែននោះឡើយព្រោះពេលខាងអ្នករិះគន់របបលោកហ៊ុនសែននិយាយប៉ះពាល់ប្រមុខរដ្ឋាភិបាលមិនឃើញតំណាងរាជទាំងនោះបង្ហាញក្តីកង្វល់ខ្លះផងទេបាទកាលពីសប្តាហ៍មុនសមាជិកសភាអូស្ត្រាលីមកពីខាងគណៈបកពលករមួយរូបទៀតគឺលោក Mark Butler ក៏បានថ្លែងសារធ្ងន់ធ្ងរតបទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានគម្រាមប្រព្រឹត្តអំពើហិង្សាទៅលើអ្នកតវ៉ាខ្មែរនៅអូស្ត្រាលីនេះដែរលោកបានស្នើរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកហ៊ុនសែនឲ្យដកការគម្រាមវាយបាតកោទៅវិញជាបន្ទាន់ព្រោះថាការគម្រាមកំហែងបែបនេះវាបំពានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យដែលប្រទេសអូស្ត្រាលីប្រកាន់ខ្ជាប់មឹងម៉ាត់ជាទីបំផុតបាទលោកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិអះអាងសារជាថ្មីម្ដងទៀតថាគណៈបកនេះត្រៀមខ្លួនរួចជាស្រេចបើកផ្លូវឲ្យមានកិច្ចសន្ទនាថ្នាក់ជាតិមួយជាមួយនឹងរបបលោកហ៊ុនសែនដើម្បីបញ្ជៀសនៅការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចណាមួយពីសំណាក់សហភាពអឺរ៉ុបដែលអាចនឹងធ្វើឡើងនាខែមីនាខាងមុខនេះបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍តាមប្រព័ន្ធវីដេអូ Skype មួយជាមួយអ្នកស្រីមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិខ្ញុំបាទសូមជម្រាបសួរអ្នកស្រីបាទចា៎ជំរាបសួរលោកជំទាវបាទបាទជំហរនេះការពិតមិនមែនជាជំហរថ្មីទេតាមពិតខ្ញុំបាទធ្លាប់ឮនៅក្នុងគោលការណ៍ប្រមាណចំណុចនៅពេលដែលលោកសំរៀងស៊ីបង្កើតប្រកាសបង្កើតចលនាសង្គ្រោះជាតិនឹងលោកក៏បាននិយាយដែរក្នុងចំណោមគោលការណ៍ទាំងប្រមាណនោះគឺថាមានការសន្ទនាឡើងវិញជាមួយនឹងរបបលោកហ៊ុនសែននៅក្រុងភ្នំពេញក្រោមការជួយជ្រោមជ្រែងអំពីអង្គការសហប្រជាជាតិពីសហភាពរបហើយនឹងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដូច្នេះអ្នកស្រីបានលើកជំហរនេះឡើងនៅពេលដែលមានការគៀបសង្កត់មានការបង្ហាញថាសហភាពអឺរ៉ុបគ្មានជំរឿអ្វីក្រៅតែពីដាក់ទណ្ឌកម្មទេអ្នកស្រីបានបញ្ចេញសារមកដូចខ្ញុំបានជម្រាបពីខាងដើមថាដើម្បីបញ្ជាក់កុំឲ្យមានការដាក់ទណ្ឌកម្មពីប្រទេសសហភាពអឺរ៉ុបអីហ្នឹងគឺថាគណៈបកសង្គ្រោះជាតិត្រៀមខ្លួនជាស្រេចហើយក្នុងការចរចាថ្នាក់ជាតិមួយសូមអ្នកស្រីបង្ហាញជំហរលំអិតជាងនេះបន្តិចជូនលោកអ្នកដែលតាមដានទស្សនាបាទចា៎ជាបឋមខ្ញុំសូមគោរពបងអូនជនរួមជាតិយើងត្រូវតែគិតអំពីផលប្រយោជន៍ជាតិជារួមបើសិនជាមានទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មណាក៏ដោយវាខាតដល់ប្រទេសជាតិខាតដល់ប្រជាពលរដ្ឋចំពោះសហគមន៍អឺរ៉ុបយើងដឹងហើយទីផ្សារនៃសហគមន៍អឺរ៉ុបទទួលយក
ពាណិជ្ជកម្មពីរដ្ឋាភិបាលនៃប្រទេសកម្ពុជាយើងក្នុងឆ្នាំជា 6,000 លានដុល្លារសហរដ្ឋអាមេរិកមានទាំងផលិតផលកសិកម្មមានទាំងវិស័យកដេទាំងអស់នោះគឺអឺរ៉ុបមានចូលទៅរហូតដល់ 40% នៃពាណិជ្ជកម្មដែលយើងធ្វើជាមួយនឹងអន្តរជាតិជាមួយគ្នានេះដែរយើងត្រូវគិតអំពីការងារដែលពលករជាង70ម៉ឺននាក់ត្រូវតែបាត់បង់ការងារទាំងអស់តើអ្នកណាជាអ្នកជួយកម្មករនៅរោងចក្រដែលជាចេញមកពីប្រភពក្រីក្របំផុតលើពីនេះទៅទៀតយើងត្រូវនិយាយអំពីទុនកម្មដតឯទៀតផលប្រយោជន៍យើងត្រូវគិតអំពីជាតិជាដូច្នេះដើម្បីជៀសវាងកុំឲ្យចូលទៅដល់សេដ្ឋកិច្ចរបស់ប្រទេសជាតិប៉ះពាល់ទៅដល់អ្នករត់ទទួលទានអ្នកវិនិយោគដតឯទៀតប៉ះពាល់ទៅដល់ប្រជាពលរដ្ឋជារាប់លានអ្នកយើងគណៈបក្សសង្គ្រោះជាតិជាថ្មីម្ដងទៀតនិយាយអំពីការសន្តិនិកដើម្បីរត់ដំណោះស្រាយសម្រាប់ប្រទេសជាតិពីព្រោះប្រទេសជាតិយើងមិនឯកភាពគ្នាដូច្នេះការសន្តិនិកតាមរយៈការមានវត្តមានជាសាក្សីមានតាំងពីអង្គការសហប្រជាជាតិមានទាំងសហគមន៍អឺរ៉ុបមានទាំងហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូចជាប្រទេសជប៉ុនលក្ខណៈនេះគឺជាទីកង្វេតិកាមួយដ៏សំរុំដ៏សំស្របដើម្បីរត់ដំណោះស្រាយជួបប្រទេសជាតិយើងបាទលោកស្រីលោកជំទាវតើចរចានឹងចង់បានអីដែលយើងធ្លាប់ឮមកឲ្យមានការដោះលែងលោកកឹមសុខាឲ្យមានការផ្ដល់លទ្ធភាពឲ្យគណៈបកសង្គ្រោះជាតិដើរតួជាគណៈបកប្រឆាំងឡើងវិញបើការិយាឡើងវិញអ្នកនយោបាយអាចធ្វើនយោបាយឡើងវិញដើម្បីចូលរួមការបោះឆ្នោតដោះលែងសកម្មជនរបស់គណៈបកសង្គ្រោះជាតិសកម្មជនដីធ្លីសកម្មជនបរិស្ថានឯជាដើមអ្វីនេះដែលយើងឮក៏ប៉ុន្តែលោកជំទាវតើគណៈបកប្រជាជនកម្ពុជាជំហររបស់ជាទូទៅយើងតែងតែឮជំហរគណៈបកសង្គ្រោះជាតិមុននឹងទៅចរចាមុននឹងចូលសភានឹងគឺថាមានអា shopping list នឹងមានបញ្ជីនឹងច្រើនណាស់ក៏ប៉ុន្តែនៅពេលដែលបើសិនជាមានការចរចាមែនទីបំផុតនឹងក៏ត្រូវទៅតាមតែអ្វីដែលលោកនាយករដ្ឋមន្ត្រីចង់បានទៅវិញតើការចរចាលើកនេះបើសិនជាមានទៅវិញតើតើធ្វើយ៉ាងណាទៅដើម្បីឲ្យការចរចាអា list អាបញ្ជីរបស់គណៈបកសង្គ្រោះជាតិនឹងអាចអនុញ្ញាតទៅបានអាចទទួលបានលទ្ធផលជាជាងគ្រាន់តែចរចាឲ្យទីផុតនឹងคลายទៅជាដូចលោកជំទាវធ្លាប់ឮអញ្ចឹងរហូតដល់អ្នកខ្លះគេថាលោកសំរៀងស៊ីនឹងធ្វើនយោបាយនឹងគ្រាន់តែហែហោមលោកហ៊ុនសែនទៅវិញធ្វើយ៉ាងណាដើម្បីកុំឲ្យសង្គ្រោះជាតិនឹងគ្រាន់តែហែហោមបំពេញអាសើលើនៃលទ្ធិប្រជាធិបតេយ្យឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទីបំផុតលោកឈ្នះឆ្នោតដដែលលោកកាន់តំណែងបានដដែលបាទសូមជឿជាលោកប្រធានសំរៀងស៊ីជាអ្នកត្រឹមតែហែហោមសម្ដេចនាយករដ្ឋមន្ត្រីមិនមែនថ្ងៃនេះគេមកអស់យកផ្ទះសម្បៃរបស់លោកប្រធានសំរងស៊ីទេមិនមែនថ្ងៃនេះគេមករំលាយគណៈបក្សសង្គ្រោះជាតិទេដូច្នេះយើងកុំនិយាយអំពីបុគ្គលយើងនិយាយអំពីអ្វីដែលជាផលប្រយោជន៍ជាតិផលប្រយោជន៍ជាតិយើងឃើញថានៅសល់តែ5ខែទៀតទេគឺដល់ថ្ងៃបោះឆ្នោតគណៈជាតិហើយហើយយើងចង់ឲ្យរាជរដ្ឋាភិបាលយើងនៅពេលបោះឆ្នោត2018ហើយនោះឲ្យអន្តរជាតិគេទទួលស្គាល់ទេដើម្បីស្អុយបានសភាពជាស្របច្បាប់ទេចង់បានប្រទេសជាតិយើងត្រង់បានប្រជាពលរដ្ឋយើងចង់បានដូច្នេះមានតែតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺមានការចូលរួមពីគ្រប់ភាគីទាំងអស់ជាពិសេសវត្តមាននៃគណៈបក្សសង្គ្រោះជាតិលក្ខណ្ឌដែលគេឥឡូវសហគមន៍អឺរ៉ុបក៏ដាក់ដែរសហរដ្ឋអាមេរិកក៏ដាក់ដែរទាំងពិភពលោកគេដាក់ឲ្យយើងហើយគោលការណ៍នៃការបោះឆ្នោតឲ្យសេរីនឹងត្រឹមត្រូវនឹងយុត្តិធម៌គឺការប្រជែងដោយភាពស្មើគ្នាជាពិសេសការមានវត្តមាននៃគណៈបកប្រឆាំងដែលជាតំណាងនៃប្រជាពលរដ្ឋពាក់កណ្ដាលនគរដូច្នេះបើសិនជាយើងគិតអំពីផលប្រយោជន៍ជាតិលក្ខណ្ឌនេះអត់លំបាកទេចា៎យើងគិតសម្រាប់ទៅមុខទៀតយើងជឿជាក់ថាយើងត្រូវការប្រទេសជាតិយើងត្រូវការឲ្យនៅជាមួយរស់នៅជាមួយនឹងសហគមន៍អន្តរជាតិយើងមិនអាចទៅឯកតោឬមួយក៏នៅជាមួយតែមួយប្រទេសជាប្រទេសដែលកាន់របបកុម្មុយនិស្តទេយើងត្រូវតែគិតវែងឆ្ងាយ
ដង្ហើមចុងក្រោយរបស់លទ្ធិប្រជាធិបតេយ្យខាងគណៈបកប្រជាជនសម្រាប់ទៅហើយដូចជាការបោះឆ្នោតប្រសិទ្ធិតាំងពីសប្តាហ៍អាទិត្យមុននេះឥឡូវមានបកតែមួយទេនៅសត្វសភាតែប្រជាពលរដ្ឋយើងលោកសក់យោគសុខចិត្តទេអត់សុខចិត្តទេជាតិយើងទាំងមូលអត់រស់នៅផ្សេងផ្សាទេលុះត្រាតែមានតំណាងជូនប្រជាពលរដ្ឋពាក់កណ្ដាលនគរដែលលោកចង់ឲ្យមានតំណាងរបស់លោកស្របច្បាប់គឺតាមការបោះឆ្នោតឲ្យសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយការនេះគឺដោះលែងលោកប្រតិកម្មសុខាឲ្យគណៈបក្សសង្គ្រោះជាតិមកប្រជែងវិញគឺឲ្យយើងខ្ញុំត្រឡប់ទៅផ្ទះវិញឲ្យក្រុមប្រឹក្សាគុំសង្កាត់របស់យើងខ្ញុំបានស្របច្បាប់ហើយមានការបោះឆ្នោតដោយត្រឹមត្រូវគឺមានសង្គមស៊ីវិលក៏ចូលរួមមានអ្នកសារព័ត៌មានឯករាជ្យក៏ត្រូវតែចូលរួមដែរហើយនឹងជាពិសេសគឺត្រូវតែមានអ្នកដែលសង្កេតការមានទាំងអង្គការសហគមន៍ជាតិមានទាំងសហគមន៍អឺរ៉ុបលក្ខណៈដើម្បីធ្វើជាសាក្សីរកដំណោះស្រាយយើងលើកនេះយើងមានសាក្សីគ្រប់គ្រាន់ហើយយ៉ាងម៉េចដែរបានគឺស្រួលទេគឺរឿងបោះឆ្នោតឲ្យសេរីត្រឹមត្រូវគឺជារឿងបោះលោកជំទាវតើការដែលមានបំណងបើកទ្វារត្រៀមខ្លួនទទួលយកការចរចាថ្នាក់ជាតិណាមួយក្រោមខ្សែភ្នែករបស់សហគមន៍អន្តរជាតិរបស់អង្គការសហប្រជាជាតិនេះមានកំណត់ពេលវេលាទេថាតើពេលណាដែលអាចចរចាបានក្រោយខែឧទាហរណ៍ថាក្រោយខែ4ក្រោយចូលឆ្នាំហើយគឺលែងចរចាហើយលែងអីតើមានកំណត់ពេលវេលាណាជាក់លាក់ដែរទេពេលវេលាគឺសំស្របដើម្បីឲ្យមានការបោះឆ្នោតដោយត្រឹមត្រូវសេរីនិយមធម៌បើសិនជាពេលវេលានេះអូសបន្លាយទៅរហូតពេលនៃកំណត់ដែលត្រូវបោះឆ្នោតនៅខែ7 2018តែពេលវេលានោះអាចប្រកលតទៅទៀតលុះត្រាតែយើងមានលក្ខខណ្ឌស្របទៅតាមអ្វីដែលប្រជាពលរដ្ឋយើងចង់បានសហគមន៍អន្តរជាតិចង់បានហើយយើងសំខាន់បំផុតនោះគឺឲ្យមានរាជរដ្ឋាភិបាលដែលប្រសូតចេញពីការបោះឆ្នោតដោយត្រឹមត្រូវសេរីនិងយុត្តិធម៌ដើម្បីដឹកនាំប្រទេសជាតិយើងអនាគតប្រទេសជាតិយើងទៅវិញឆ្ងាយទៀតណាមិនមែនសម្រាប់តែថ្ងៃ29ខែ7 2018នឹងចប់រឿងទេអត់ចប់រឿងទេបើសិនជាអត់មានការបោះឆ្នោតឲ្យសេរីត្រឹមត្រូវនិងយុត្តិធម៌សម្រាប់គណៈបក្សសង្គ្រោះជាតិចោលនេះគឺគណៈបក្សសង្គ្រោះជាតិអត់ស្លាប់ទេអត់ស្លាប់ទេនៅតែនៅក្នុងបេះដូងនៅអារម្មណ៍នៅព្រលឹងនៃប្រទេសជាតិយើងនៅឡើយជាង3លានអ្នកសូមកុំភ្លេចដូច្នេះចង់ទៅអ្វីពីយើងខ្ញុំក៏អត់មានចំណេញដល់ប្រទេសជាតិដែរមានតែការសន្តិភាពនៅក្រោមទស្សនៈផ្នែកនៃអន្តរជាតិជាពិសេសអង្គការសហជីពប្រហែលខែទៅលោកជំទាវដែលគណៈបក្សសង្គ្រោះជាតិអាចរៀបចំខ្លួនក្នុងការចូលប្រកួតប្រជែងក្នុងការបោះឆ្នោតខែ7ថ្ងៃ29ខែ7នឹងត្រូវការប្រហែលខែដែរក្នុងការចរចាឲ្យបញ្ចប់មុននឹងរៀបចំខ្លួនត្រៀមខ្លួនចូលរួមបោះឆ្នោតបានឧបមាទៅបើសិនមានការចរចាមែនគណៈជាតិអត់មានត្រូវការពេលវេលាទេគណៈបក្សសង្គ្រោះជាតិទៅផ្ទះវិញពេលណាក៏បានដែរលោកប្រធានគឹមសុខាចេញពីពន្ធនាគារថ្ងៃណាម៉ោងណាវេលាណាក៏បានដែរក៏ប៉ុន្តែអ្វីដែលយើងត្រូវរៀបចំសារឡើងវិញគឺកោជបកោជបនៅរបៀបនេះយើងទទួលយកអត់បានទេក៏អានេះប៉ុណ្ណឹងក៏យើងអាចធ្វើដោយភ្លាមបានដែរពីព្រោះតាមតែរំដោះស្រាយនយោបាយអាចធ្វើបានក្នុង24ម៉ោងបានដែរដូចជាការធ្វើវិសោធនកម្មច្បាប់ការដកគណៈបក្សសង្គ្រោះជាតិលក្ខណៈចេញនោះធ្វើតែក្នុងរយៈពេលតែ2-3ថ្ងៃដែររំដោះស្រាយដល់ធំមួយសម្រាប់ជាតិធ្វើប៉ុណ្ណឹងធ្វើមិនបានខ្ញុំមិនជឿយើងដូច្នេះយើងខ្ញុំសូមទទួលថែទទួលទៀតយើងខ្ញុំអត់ចង់ឈ្នះអត់ចង់ចាញ់ជាមួយបុគ្គលណាទេយើងខ្ញុំចង់ឲ្យប្រទេសជាតិនេះលទ្ធិប្រជាធិបតេយ្យរស់ទើបមានទីផ្សារសម្រាប់អឺរ៉ុបលក់កសិផលយើងលក់សម្លៀកបំពាក់ដែលជាញើសឈាមកសិករញើសឈាមពលកររបស់យើងយើងអាចជៀសវាងនៅដាក់ទិរណកម្មសេដ្ឋកិច្ចនេះបានហើយគប់បតោគណៈបក្សសង្គ្រោះជាតិសោះផ្ទុយទៅវិញដូចជាឧទាហរណ៍នៅពេលនេះគណៈបក្សសង្គ្រោះជាតិសូមទទួលសូមឲ្យរៀបរដ្ឋាភិបាលអគណៈបក្សប្រជាជននៅពេលនៅមានពេលវេលាទេយករឿងនេះយកទៅពិចារណាផងជាមួយយើងទាំងអស់គ្នាជាខ្មែរសូមយកខ្មែរដាក់ពន្ធនាគារហើយនេះកថានេះចប់រឿងអត់ចប់រឿងទេអត់ចប់ទេការឈឺចាប់ការងើបឈរនៅតែមានជានិច្ចនៅក្នុងអារម្មណ៍នៅក្នុងប្រលឹងជាតិរបស់យើង
ការឈឺចាប់នេះរឹតតែធ្វើឲ្យមានការចលនាសម្រាប់អ្នកប្រជាធិបតេយ្យខ្លាំងទៅខ្លាំងបាទទោះបីអត់ដូចអាចខ្លួនក៏ដោយក៏ប៉ុន្តែរៀមជានិច្ចពេលបោះឆ្នោតថ្ងៃណាក៏យើងទៅបានដែរតែតែហួសពេលវេលាហើយជំរុញយើងឲ្យចូលនៅក្នុងការបោះឆ្នោតមួយដែលអត់មានភាពលក្ខណៈជាយុត្តិធម៌ត្រឹមត្រូវនៅសេរីយើងខ្ញុំអត់ចូលរួមបានទេបាទខ្ញុំបាទយល់ពីការបកស្រាយនេះហើយដូចយើងបានទៅជ័យគ្នានៅក្នុងការផ្សាយវិទ្យុមុននេះបន្តិចដែរថាមកទល់នឹងពេលនេះអ្នកស្រីលោកជំទាវក៏មិនទាន់បានទទួលការឆ្លើយតបណាមួយប្រតិកម្មណាមួយពីរបបលោកហ៊ុនសែនពីគណៈបកប្រជាជនកម្ពុជាហើយអាស៊ីស្រីក៏នឹងតាមឃ្លាំមើលហើយនឹងតាមសាកសួរមើលថាតើពីខាងរបបលោកហ៊ុនសែនពីខាងគណៈបកប្រជាជនកម្ពុជានឹងមានប្រតិកម្មយ៉ាងណាចំពោះជំហររបស់គណៈបកសង្គ្រោះជាតិនៅពេលនេះហើយបើបានភ្លាមយើងនឹងផ្សាយជូនលោកអ្នកនាងមកដល់ពេលនេះខ្ញុំបាទក៏សូមអរគុណលោកជំទាវដែលបានចូលរួម2ដងហើយក្នុងរាត្រីនេះហើយសូមជម្រាបលាតែត្រឹមនេះសិនបាទកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតនៅក្នុងចំណោមប្រជាជនសរុបជិត 2.7 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបមកលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកនាយកទីមេត្រីតុលាការក្រុងភ្នំពេញដែលស្ថិតក្រោមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់ចេញដីការឹបអូសទ្រព្យសម្បត្តិលោកសំរងស៊ីនិងទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិជាបណ្ដោះអាសន្នសិនក្នុងសំណុំរឿងលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែននិងលោកហេងសំរិនកាលពីពេលថ្មីថ្មីនេះក៏ប៉ុន្តែមន្ត្រីបកប្រឆាំងថាវាជារឿងគួរឲ្យអស់សំណើចដែលលោកហ៊ុនសែនខឹងគូបែរជាវារទេសបែបនេះដែលការរក្សាការពីចុះថ្ងៃទី26កុម្ភៈហើយផ្សព្វផ្សាយនៅថ្ងៃទី27កុម្ភៈនេះសម្រាប់រឹបអូសទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាដីនិងអគារនៃទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិដែលមានទីតាំងនៅសង្កាត់ចាក់អង្រែលឺខណ្ឌមានជ័យរាជធានីភ្នំពេញដោយសារលោកសំរងស៊ីខកខានមិនបានសងប្រាក់ពីនៃជាង4200លានរៀលគឺស្មើនឹងជាង1លានដុល្លារឲ្យលោកហ៊ុនសែននិងលោកហេងសំរិនក្រោយពីបានចាញ់ក្តីនៅតុលាការគ្រប់ជាន់ថ្នាក់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកហ៊ីងសុកសានយល់ថាអ្វីដែលបកកាន់អំណាចកំពុងធ្វើទុកបុកម្នេញលើបកប្រឆាំងគឺមិនបានផលឡើយហើយក៏មិនបានធ្វើឲ្យគណៈបកនេះអស់សង្ឃឹមក្នុងការតស៊ូដែរមានន័យថាអ្វីដែលគឺធ្វើនេះគឺចង់ឲ្យមានការបែកបាក់ចង់ឲ្យគណៈបកសង្គ្រោះជាតិចុះខ្សោយតែកុំភ្លេចថាដុំថ្មអ្នកឯងអាចបំបែកបានប៉ុន្តែអ្នកឯងមិនអាចពូតថ្មឲ្យទៅជាទឹកបានទេដូច្នេះគណៈបក្សសង្គ្រោះជាតិអ្នកឯងអាចធ្វើឲ្យខ្ចាត់ខ្ចាយអាចឲ្យមេដឹកនាំឬក៏សកម្មជនបែកប្រត់ប្រាស់គ្នាក៏ពិតមែនប៉ុន្តែអ្នកឯងមិនអាចបំបែកឬក៏បំបាក់ស្មារតីឬក៏ធ្វើឲ្យយើងអស់សង្ឃឹមក្នុងការតស៊ូទេបាទអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡាវមកហើយយល់ថាវិធានការរបស់តុលាការនៅពេលនេះគឺកាន់តែបង្ហាញឲ្យឃើញកាន់តែច្បាស់ថាតុលាការកម្ពុជាមិនមានឯករាជ្យលោកបន្តថារូបភាពនេះគឺរុញច្រានឲ្យវិបត្តិនយោបាយកាន់តែបន្តក្តៅក៏គប់ទៅមុខទៀតដែលហាក់បីដូចជាមានសង្គ្រាមដោយមិនប្រើអាវុធដូច្នោះដែរអានឹងកណ្ដាលធ្វើអីស្អាញ់ចឹងចឹងបាទអ្នកក្នុងប្រទេសមួយសង្គមមួយបាទដែលមានប្រជាបរតដែលជាម្ចាស់អំណាចបាទមានជាម្ចាស់ច្បាប់ទៅទៀតបាទយើងជឿធ្វើច្បាប់ទៅមនុស្សរបស់អ្នកនោះហើយអត់ឆ្លប់បញ្ចាំងតែឆន្ទៈរបស់ប្រជាបរតអានឹងស្អីនោះប្រការណាបានមកទល់នឹងពេលនេះលោកសំរងស៊ីបានហុំពាត់ទៅដោយបណ្ដឹងហើយចាញ់ក្តីលោកហ៊ុនសែននិងបពួករបស់លោកជិត10បណ្ដឹងជាបន្តបន្ទាប់ដែលភាកច្រើនជាបណ្ដឹងបរិហាគេ
បាទលោកអ្នកនាងជាទីមេត្រីទន្ទឹមនឹងមានដំណឹងអំពីការរឹបអូសទ្រព្យសម្បត្តិលោកសំរៀងស៊ីថ្ងៃនេះក៏ត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកហមមេងសែបានបង្គាប់ឲ្យលោកសំរៀងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិចូលខ្លួនបំភ្លឺនៅថ្ងៃទី19ខែមីនាឆ្នាំ2018ខាងមុខនេះពីបទមួយទៀតគឺក្នុងសំណុំរឿងញុះញង់កងទ័ពកុំឲ្យស្ដាប់រាជរដ្ឋាភិបាលហើយប្រសិនបើលោកមិនចូលខ្លួននោះតុលាការនឹងចេញដីកាបង្គាប់ឲ្យនាំខ្លួនតែម្ដងបើកាលពីព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2017លោកវងភក្តីមេធាវីរបស់អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទបានដាក់ពាក្យប្តឹងប្រឆាំងលោកសំរងស៊ីទៅកាន់សាលាដំបងរាជធានីភ្នំពេញពីបទញុះញង់កុំឲ្យយោធាស្ដាប់បង្គាប់មេការីរបស់ពួកគេដែលនាំឲ្យខូចទឹកចិត្តកងទ័ពនិងប្រមាថដល់ថ្នាក់ដឹកនាំកងទ័ពនិងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិថែមទៀតពាក្យប្តឹងនេះឡើងក្រោយពីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិអំពាវនាវឲ្យកងទ័ពឈរខាងប្រជាពលរដ្ឋហើយមិនត្រូវបង្វែរកណ្ដុងកំភ្លើងទៅលើប្រជាពលរដ្ឋនោះឡើយបាទទោះជាយ៉ាងណាក៏ដោយលោកសំរងស៊ីធ្លាប់មានប្រសាសន៍ថាវិធានការរបស់តុលាការកាន់តែបង្ហាញឲ្យឃើញថាលោកបានវាយចំចំណុចខ្សោយរបស់របបលោកហ៊ុនសែនលោកបន្តថារបបលហ៊ុនសែនតែងតែមានការភ័យខ្លាចជាខ្លាំងទៅលើកងទ័ពរបស់ខ្លួនដែលពួកគេអាចជាអ្នកផ្ដួលរំលំរបបផ្ដាច់ការនៅកម្ពុជាបលូននេះជាទីមេត្រីបញ្ហាប្រើប្រាស់អំពើហិង្សាផ្លូវភេទលើស្ត្រីតារាល្បីល្បីពីសំណាក់កូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណីតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាត្រូវបានគេផ្សព្វផ្សាយល្បីល្បាញតាមបណ្ដាញសង្គម Facebook ក៏ប៉ុន្តែទោះបីជាសកម្មជនសិទ្ធិមនុស្សមន្ត្រីបកប្រឆាំងនិងក្រុមសិល្បករស្នើឲ្យលោកហ៊ុនម៉ាណីចេញមុខបកស្រាយបញ្ហានេះក្តីក៏លោកហ៊ុនម៉ាណីមកទល់នឹងពេលនេះធ្វើប្រងើយមិនចាប់អារម្មណ៍នឹងបញ្ហានេះដែរតើការបែកធ្លាយនៃអំពើហិង្សាផ្លូវភេទនេះមានអត្តន័យអ្វីខ្លះដែរចំពោះព្រះពុទ្ធសាសនាបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយព្រះតេជគុណប៊ុតប៊ុនទិញជុំវិញបញ្ហាថាតើទង្វើអសិលធម៌របស់មេដឹកនាំនៃប្រទេសកម្ពុជានាពេលនេះឬមួយនៃប្រទេសណាក៏ដោយចុះតើវានឹងទទួលផលកម្មបែបណាសូមអញ្ជើញលោកអ្នកនាងតាមដានជាមួយយើងខ្ញុំហើយប្រសិនបើលោកអ្នកនាងចង់មានវតិយោបល់ឬមួយក៏ចង់សាកសួរដល់វាគ្មិនកិត្តិយសយើងដោយផ្ទាល់សូមអញ្ជើញដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment នៃការផ្សាយផ្ទាល់នេះនៅលើបណ្ដាញសង្គម Facebook បាទគណៈសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ម្ដងទៀតប្រគុណម្ចាស់បានជ្រាបហើយមកទល់ពេលនេះអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook បានឃើញទាំងអស់គ្នាហើយមានការបែកធ្លាយសារបែកធ្លាយសារឆ្លើយឆ្លងដែលមកដល់ពេលនេះលោកហ៊ុនម៉ាណីមិនទាន់ឆ្លើយថាជាសារឆ្លើយឆ្លងរបស់លោកពិតឬមួយយ៉ាងណាក្រុមការងារអាស៊ីសេរីយើងនឹងបានតាក់ទងទៅភាគីដែលពាក់ព័ន្ធមួយចំនួនទៀតមានកញ្ញាដួងសូរីដាអីជាដើមមិនមានការឆ្លើយតបទេប៉ុន្តែយ៉ាងណាក៏ដោយចុះសារនឹងគឺឃើញថាមានការទង្វើអសិលធម៌មួយចំនួនមានអំពើហិង្សាលើផ្លូវភេទអីមួយចំនួនរបស់អ្នកដឹកនាំខ្មែរកូនអ្នកដឹកនាំខ្មែរផុតកំពូលនឹងថាតើទង្វើអសិលធម៌បែបនេះនឹងអាចទទួលផលកម្មបែបណាដែរចំពោះផ្លូវធម៌ពូចិនដនពូទស្សនៈពុទ្ធសាសនានៅក្នុងចំណុចមួយដែលយើងអាចលើកមកធ្វើការបកស្រាយឲ្យញាតិញោមឆ្លុះបញ្ចាំងបានឃើញទិដ្ឋភាពជាក់ស្ដែងហ្នឹងគឺថាទិដ្ឋធម្មវេជនិកម្មមានន័យថាកម្មដែលហុចផលទឿនហន់ឬក៏ថាកម្មដែលហុចផលក្នុងពីលដែលភ្នែកយើងកំពុងមើលឃើញហើយក្នុងទស្សនៈកម្មផលនេះតាមបែបពុទ្ធសាសនាកម្មបែកចែងជាពីរកម្មគេចែងជាកម្មកុសលនិងកម្មអកុសលប៉ុន្តែបើប្រែឲ្យស្រួលមួយទៀតកម្មខ្មៅនិងកម្មសអញ្ចឹងអ្នកដឹកនាំក្នុងសង្គមណាក៏ដោយក្នុងប្រទេសណាក៏ដោយឲ្យតែជ្រើសយកកម្មខ្មៅគឺពលរដ្ឋទាំងអស់គ្នាខ្លាយទៅជាអ្នករងគ្រោះហើយពួកអ្នកដែលដឹកនាំខ្វះគុណធម៌និងមេត្តាខ្លួនខ្លួនឯងនឹងចាត់ទុកពលរដ្ឋរបស់ខ្លួនជាសត្រូវហើយពិភពលោកដែលគេដឹកនាំប្រទេសបានសុខសានទូអង្គអឺរ៉ុបអាមេរិកអីជាដើមដែលស្រុកគេបានសុខបានចម្រើនគឺអ្នកដឹកនាំរបស់គេមានធម្មាធិបតេយ្យ
គេដឹកនាំយកច្បាប់ជាធំភាសាព្រះលោកថាដឹកនាំយកច្បាប់ជាធំភាសាប្រជាធិបតេយ្យគេថាដឹកនាំភាសាយកធួជាធំភាសាប្រជាធិបតេយ្យគេថាដឹកនាំយកច្បាប់ជាធំប៉ុន្តែស្រុកយើងអត់បានដឹកនាំយកច្បាប់ជាធំនិងយកធួជាធំទេស្រុកយើងនេះគឺយកអំណាចជាធំហើយដើម្បីបានអំណាចយើងប្រើប្រាស់ទោះជាជាតិរងគ្រោះទោះជាពលរដ្ឋខ្លាយទៅជាអ្នករងអំពើអយុត្តិធម៌យ៉ាងណាក៏ដោយក៏យើងមិនញញើតក្នុងការប្រើប្រាស់អំណាចរបស់យើងដែរហើយកម្មអាក្រក់ឬក៏ថាកម្មខ្មៅរបស់អ្នកដឹកនាំក្នុងសង្គមខ្មែរវាឆ្លុះបញ្ចាំងមកពីមីដឹកនាំកំពូលនិងតកូលអ្នកមានអំណាចកំពូលដែលបង្ហាញឲ្យខ្មែរជឿជាក់ដូច្នេះសូមញាតិញោមជនរួមជាតិទាំងអស់ពីដើមមិញយើងរងគ្រោះតែដីធ្លីយើងរងគ្រោះតែសកម្មជនព្រីឈើនិងអ្នកការពារព្រំដែនអ៊ុំសំអានជាដើមកងសុហួយជាដើមប៉ុន្តែឥឡូវនេះយើងអង្កេតឃើញជាស្ដែងមួយទៀតហើយញាតិញោមជនរួមជាតិដែលអាត្មាហ៊ានដាច់ចិត្តនិយាយថ្ងៃនេះគឺអាត្មាបានថ្លឹងថ្លែងរួចហើយប្រកាសជាគេអាចចោទថាអាត្មាស្រាវជ្រាវរឿងអាភិភិអីក៏ថាបានដែរប៉ុន្តែសង្ឃឹមថាវាមិនញាតិញោមមិនយល់ច្រឡំអញ្ចឹងចោះព្រោះជាការបកស្រាយផ្សារភ្ជាប់ពីទស្សនវិជ្ជាធัวហើយនឹងការអនុវត្តជីវិតជាស្ដែងក្នុងនាមជាអ្នកដឹកនាំយើងមើលឃើញអ្នកដែលរងគ្រោះលើសពីអវ័យដែលអាត្មាបានរៀបសពថ្ងៃនេះអ្នកមានសម្រស់ក៏នឹងคล้ายទៅជាអ្នករងអំពើអយុត្តិធម៌ដែរបើសិនជាយើងមានមីដឹកនាំខ្វះធัวដោយសពថ្ងៃប៉ុន្តែការពិតហ្នឹងរឿងនេះក៏ឡងមកធ្លាប់មានដែរអ្នកមានសម្រស់អ្នកល្បីតារាល្បីត្រូវគេសម្លាប់ចោលត្រូវគេបាញ់អីប៉ុន្តែគ្រាន់តែថានៅពេលហ្នឹងយើងគ្រាន់តែមានការចោទប្រកាន់អីទីពេលនេះយើងឃើញតែម្ដងថាជាកូនរបស់មានដឹកនាំខ្ពស់បំផុតប៉ុន្តែពិតធ្លាប់កើតមានប្រមាណដល់10ឆ្នាំហើយនៅប្រទេសកម្ពុជាយើងនឹងស្ត្រីដែលល្បីជាតួកុនជាតារាចម្រៀងត្រូវគេបាញ់សម្លាប់ចោលត្រូវគេបាញ់ឲ្យពីការមួយជីវិតឯជាដើមចំណុចនេះគ្រាន់តែយើងដាស់ស្មារតីកូនខ្មែរកុំឲ្យភ្លេចថារឿងអយុត្តិធម៌សង្គមនេះវាមានរូបភាពគ្រប់រូបភាពហើយនឹងបាញ់ទៅគ្រប់មុខព្រួយសូមញាតិញោមកុំរស់នៅសុបាយនឹងគីបញ្ចូលបែបពើដែលមានប្រជាពិធថាសុខហើយចម្រើនហើយសន្តិភាពហើយនេះជាសមិទ្ធផលនៃសន្តិភាពសមិទ្ធផលនៃសន្តិភាពដែលគេបានធ្វើសល់រឿងអីគេសល់រឿងអយុត្តិធម៌មួយសល់រឿងឈឺចាប់សម្រាប់ជាតិខ្មែរមួយដែលយើងគេសម្លាប់ហើយចាប់យើងដាក់គុកទៀតក្នុងសង្គមខ្មែរសម្លាប់ចាប់ដាក់គុកសម្លាប់អីគេសម្លាប់ឆានទៀក3លាននេះហើយចាប់មីដាក់គុកនិងសម្លាប់ចាប់សម្លាប់ហើយដាក់គុកអាអាមាស្ដាប់តំណាងព្រឹទ្ធសភាម្សិលមិញសចន្ទេតក៏បាននិយាយចឹងដែរប៉ុន្តែយើងក៏បានមើលឃើញចឹងប៉ុន្តែត្រឡប់មករឿងអំពើអយុត្តិធម៌ដែលវាហុចផលមែនទែនអាមាពេញចិត្តនឹងប្រសាសន៍ញោមនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាតកូលហ៊ុនក៏មិនលើកលែងដែរអយតតកូលហ៊ុនប្រព្រឹត្តអំពើអាក្រក់ឥឡូវដល់ពេលហើយដោយសារតកូលហ៊ុនប្រព្រឹត្តអំពើអាក្រក់នេះឯងបានធ្វើឲ្យហ៊ុនចុះសាច់នោះដោយសារតកូលហ៊ុនប្រព្រឹត្តអំពើស្មោកគ្រោកនោះឲ្យបានឲ្យហ៊ុនដោពីបរោះខ្លាំងទៅបរោះខ្លាចវិញខ្លាចរហូតទីងមុងមិនសល់ហើយធ្វើនាយករដ្ឋមន្ត្រីអីធ្វើដូចទីងមុងអញ្ចឹងបើសិនតែក្រឹមតែនាយករដ្ឋមន្ត្រីទីងមុងវាអត់ធ្ងន់ទេធ្ងន់ត្រង់តែរឿងខ្លាចទីងមុងអញ្ចឹងនាយករដ្ឋមន្ត្រីទីងមុងបោកអ្នកស្រុកសូមទីងមុងបោកមិនមែនទីងមុងបោកមានន័យថាខ្លួនឯងមនុស្សទីងមុងខ្លាចទីងមុងមួយទៀតបោកលើសពីទីងមុងលើសពីទីងមុងអញ្ចឹងបើយើងមានមីដឹកនាំលើសពីទីងមុងយើងរងគ្រោះហើយញាតិញោមអញ្ចឹងដើម្បីទប់ស្កាត់កុំអយរែងអំពើអាក្រក់ក្នុងសង្គមខ្មែរនឹងកើតឡើងត្រូវចាប់ដើមបោះសង្កាត់ពីតកូលហ៊ុនមុនគេសំតាមប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីខ្ញុំប្រគល់ម្ចាស់តាពិតដែលថាអំពើអាក្រក់នេះខ្ញុំកណាសង្កេតមើលទៅអំពើអាក្រក់នេះបើខ្ញុំកណាតាំងពីខ្ញុំកណាអាយុប្រហែលជាម្ដុំ15ឆ្នាំអីម្លេះខ្ញុំកណាចេះស្ដាប់ VOA កាលនោះឮសូរ VOA លើកឡើងអំពីដីការបស់សម្ដេចសង្ឃជួនណាតដែលខ្ញុំកណាចាំមួយជីវិតដីកានោះគឺថាអំពើអាក្រក់ឆក់ឲ្យឆាប់ធ្វើតាមហើយខ្ញុំកណាសង្កេតមើលឃើញអំពើអាក្រក់ដែលកើតមានឡើងមកនេះសូម្បីតែប្រទេសដែលនៅជុំវិញខ្លួនយើងនឹងដែលធ្លាប់តែមានការគោរពច្បាប់ជាងមានការមានសិលធម៌ជាងអីហ្នឹងក៏ហាក់ដូចជាសាយភាយដែរអ្នកដែលមានការតាក់ទងចិត្តស្និទ្ធជាមួយរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងដូចថ្មីថ្មីនេះអីក៏ដោយចុះជំរឿសរបស់មេដឹកនាំយោធាថៃប្រហែលជាមានសំណើពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេជ្រើសរើសសុកចិត្តបញ្ជូននាង
សំសុខានឹងទៅវិញដែលរំលោភបំពានលើកិច្ចព្រមព្រៀងជនភៀសខ្លួនអីជាដើមខ្ញុំកណាគិតថាមើលទៅឃើញថាអំពើអាក្រក់នេះគឺថាដូចជាសាយភាយអ្នកមិនមែនត្រឹមតែធ្វើខ្លួនឯងទេគឺសាយភាយសាយភាយមិនមែនត្រឹមតែក្នុងជួររបស់ពួកគាត់ទេគឺសាយភាយរហូតដល់ប្រទេសណាដែលទៅមានទំនាក់ទំនងអីជាមួយនឹងគាត់ទៀតផងតើប៉ាប្រគុណម្ចាស់តើអាចទប់ស្កាត់កុំឲ្យអ្នកដែលនៅជុំវិញខ្លួនរបស់លោកនាយករដ្ឋមន្ត្រីនឹងដើម្បីកុំឲ្យថាទុកឲ្យគាត់អាក្រក់តែម្នាក់ឯងទៅបានទេប៉ុន្តែអ្នកដែលនៅជុំវិញខ្លួនគាត់នឹងហាក់ដូចជាអាចំហាយអាក្រក់នឹងយកមកអនុវត្តដែរអ្នកខ្លះអាមីអាថោងកពេចកពុកកូនហ៊ីងកូនក្អាត់អីសោះហ្នឹងក៏ចាប់ផ្ដើមប្រើអំណាចចង់ចាប់គេដល់ផ្ទះចង់អីអីគេដើមតើប្រគុណម្ចាស់មានអូវាទណាទេដើម្បីជួយអប់រំពួកគាត់ដើម្បីកុំឲ្យធ្វើយ៉ាងណាដើម្បីទប់ស្កាត់កុំឲ្យអំពើអាក្រក់ហ្នឹងវាចេះតែរៀលដាលដល់នគរកាយពួកគាត់ដែរចិនរិនពូមានទិដ្ឋភាពពីរក្នុងពុទ្ធសាសនាទិដ្ឋភាពទី1គឺការសេពគប់កណ្ណាអាសេវនីជាពៀលានងកណ្ណាសេពពៀលសេពពៀលគឺនឹមទុកសេពប្រាច់នឹមសុញេសេពពៀលនឹមស្រុកចិត្តមុំមកសេពប្រាច់នឹមឃ្លាតចាក់បាបផងសេពពៀលមុំមកជាប្រកដីហ្នឹងវារឿងពពុតលុសិនដែងទុក2550 560ឆ្នាំមកដល់ថ្ងៃនេះទៅហើយមានទើបភាសាយើងថ្មីថ្ងៃនេះទេប៉ុន្តែដោយសារយើងដោយសារអំណាចលូកៃភាពអវិជ្ជានៅក្នុងលូកៃវាធំពេកចឹងទៅក៏វាបិទមិនអុយមើលឃើញរឿងផ្លូវមួយដែលត្រឹមត្រូវហើយរឿងទី2បើសិនជាប្រទេសណាដែលមានមីដឹកនឹមបែបមិនយោធួជាធំហើយគឺរះនៅក្នុងនគរនោះអត់បានសុខមិនត្រឹមតែមិនបានសុខទេអ្នកណាដែលចូលទៅផ្សារភ្ជាប់ទៅអ្នកតំណងជាមួយនឹងមនុស្សអាក្រក់ហ្នឹងគឺនឹមសេចក្តីទុកមកអញ្ចឹងយើងឃើញពីដើមមិញប្រយុទ្ធច័ន្ទឧចាដូចមិនពេញចិត្តនឹងនយោបាយរដ្ឋមន្ត្រីប្រមាណនេះពីនយោបាយរដ្ឋមន្ត្រីអបគាត់ហាក់បីដូចជាធំមឹកណាស់ដូចជាធំក្លិនណាស់យើងក៏ចង់គិតក៏ប៉ុន្តែដោយសារផលប្រយោជន៍នៃការសេពគប់ដោយសារអាទង្វើនៃការសេពគប់ធ្វើឲ្យប្រយុទ្ធច័ន្ទឧចាហើយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនคล้ายទៅជាមនុស្សដែលប្រព្រឹត្តទង្វើប្រហែលគ្នាហើយធ្វើឲ្យប្រជាជនថៃដែលមិនធ្លាប់មានសិលធម៌អាក្រក់คล้ายទៅជាប្រជាជនមួយដែលមានការធ្វើអំពើអាក្រក់ច្រើនអាត្មាចូលស្រុកថៃពី5ដល់10ឆ្នាំមុនប្រជាជនថៃអត់មានដូចសពថ្ងៃនេះទេគ្រប់គ្នាថ្ងៃណាជានឹងអាតនេះឯងដែលយើងព្រួយបារម្ភពីសិលធម៌អ្នកដឹកនាំហើយការលើកមកនិយាយថ្ងៃនេះពីរឿងហ៊ុនម៉ាណីរឿងអីនេះចង់ទាញទន្លាក់អញ្ចេះយករឿងមួយមកឧទាហរណ៍ថាតើយើងកែឆ្នៃអឺចិចោនៅក្នុងព្រីមួយជាមួយខ្លាដោយវិធីណាកណាចង់និយាយថាញោមនាយរដ្ឋមន្ត្រីព្រីបានដូចខ្លាសពថ្ងៃព្រោះយកអំណាចយកការគម្រាមហេងយកអារិញកម្លាំងរបស់ខ្លួនហ្នឹងយកទៅធ្វើបាបសត្វដទីទៀតនៅក្នុងព្រីហើយមានរឿងមួយរឿងនឹងល្អមែនទេរឿងយុត្តិធម៌រឿងកតិយុត្តិធម៌រឿងកតិយុត្តិធម៌មានខ្លាមួយទៅដេកនឹងរូងពស់ដេកលើរូងពស់ស្រាប់តាណេញណែខ្លានឹងវាដេកលើរូងពស់មានតបោះមួយតបោះប្រុសខ្លាឈ្មោះតបោះប្រុសខ្លាតបោះប្រុសខ្លានឹងគាត់ដើរទៅឃើញខ្លាដេកងើបនៅលើរូងពស់ដោយសារខ្លាដេកពីឬរូងពស់ពស់ចេញមកវាចាក់ខ្លាងើបកណ្ដាដល់ពស់ចេញមកចាក់ខ្លាងើបស្រាប់តែខ្លាងើបហើយតបោះឃើញអាណិតខ្លាដល់ពេលអាណិតខ្លាទៅប្រោះឲ្យខ្លានឹងរស់ស្រាប់តែខ្លារស់មកខ្លាគេខឹងថាអញកំពុងដេកលក់សោះឯងមកប្រោះអញស៊ីឯងខ្លាគេប្រើភាសាអញ្ចឹងតបោះខឹងសម្បាញើខ្លួនសម្រាប់ជិះជែកគ្នាមកសន្ទុះនាំគ្នាទៅប្តឹងសัตว์ដូចទីទៅប្តឹងជិះចោដល់ប្តឹងជិះចោចោស្រែកមកវិញថាខ្ញុំរស់នៅដោយសារខ្លាតាក្នុងព្រីនេះបើខ្លាមិនអុយខ្ញុំរស់ហាខ្ញុំរស់អត់បានទេមានខ្លាស៊ីតបោះអីនេះស៊ីខ្ញុំជាចចកនេះអញ្ចឹងអាត្មាមិនបញ្ចប់រឿងនេះទាំងស្រុងទេចាំទៅបញ្ចប់ឲ្យចុងក្រោយបងអស់គឺចង់មានន័យថាបើយើងខំទៅប្រឹងអប់រំមន្ត្រីថ្នាក់ក្រមទូចតាចរបស់នាយករដ្ឋមន្ត្រីគិតខ្លាចខ្លាគាត់ណាជំរឿសមានតែមួយទេសូមឲ្យចចកទាំងអស់ឈប់រស់នៅក្នុងព្រីខ្លាទៅបើចចកនឹងមិនព្រមដើរចេញពីព្រីខ្លាទេថ្ងៃណាមួយខ្លាស៊ីតបោះហើយស៊ីចចកតដដែលទេសូមឲ្យចចកនឹងកុំភ័យថាមកពីខ្ញុំរស់នៅក្នុងព្រីខ្លានឹងខ្ញុំអត់ហ៊ានកាត់ក្តីអុយអរិញតបោះឯងឈ្នះទេហើយតបោះរោប្តឹងតាំងពីថ្មាត់រោប្តឹងតាំងពីមរឹកព្រីទេវៈមរឹកទេវៈមរឹកនឹងប្រែមកថាទេវតាដែលរសាព្រីតបប្តឹងទេវតារសាព្រីទៅខឹងតបោះទៀតថាខ្ញុំមិនកាត់ក្តីអុយតបោះឯងឈ្នះទេពួកតបោះឯងនឹងដើរធ្វើតបៈធ្វើក្នុងព្រីខ្ញុំកាច់លើកឈើខាច់ខ្លួយអស់ស្រឡះខ្ញុំអស់លីងតបោះហ្នឹងគឺព្រីបានដោយពួកយើងអ្នកសាពើដូចមានពួកអានិញពួកអ្នកសាពើដូចមាននេះយើងត្រុសត្រាយផ្លូវឲ្យគេដើរ
ដល់បើទ្រុសត្រៃផ្លូវអីគេដែរសាលាមើលឃើញពើអាក្រក់របស់អ្នកដឹកនឿមអាប្រព័ន្ធតិចណូឡូជីសពថ្ងៃនេះជាតបោះណាជាតបោះដែលពំភ្លឺឲ្យឃើញណាជាអ្នកណាដល់ហើយមរឹកព្រីហ្នឹងទេវមរឹកហ្នឹងគឺខឹងនឹងតបោះថាឯងកាច់ព្រីអញអស់ហើយអញអត់កាត់ក្តីឲ្យឯងឈ្នេះទេឲ្យខ្លាស៊ីតោះតបោះអស់សង្ឃឹមរត់ទៅទៀតជួបម្សាយម្សាយថាអើបើវាណាខុសណាត្រូវឥឡូវនឹមទៅដល់រូងខ្លាវិញមើលនឹមទៅដល់រូងខ្លាវិញឲ្យខ្លានឹមទៅដល់រូងពស់វិញណាឲ្យខ្លានឹងដេកទៅលើរូងពស់ទៅឲ្យពស់ចាក់ដល់ស្រាប់តាខ្លានឹងគេធ្វើអាងវាងអញ្ចឹងគេអាងវាងទៅដល់ទៅដេកលើរូងគេដេកអញ្ចឹងគេដេកអញ្ចឹងគេដេកដោយអាពីមុនហ្នឹងរបស់ម្ដាស់គេនឹងកំពុងដេកអញ្ចឹងគេដេកអញ្ចឹងពស់ចាញ់មកចាក់ហើយសាយប្រាប់ថានឹងហើយទាំងវើអយុធធัวឲ្យវាទទួលផលអញ្ចឹងហើយអញ្ចឹងក៏មិនសាយក៏អោយតបោះដោយចេញមិនសាយក៏ដោយចេញអញ្ចឹងអញ្ចឹងសង្គមខ្មែរនេះអ្នកណាដែលជាតបោះសពថ្ងៃអ្នកណាដែលជាអីសេសពថ្ងៃរូងពោះសារថ្ងៃនេះគឺគាត់ធ្វើខ្លួនគាត់ខ្លាក៏ខ្លួនគាត់ហើយអ្នកណាដែលជាតបោះអង្គការសហជីវជាតិសហគមន៍អឺរ៉ុបនិងអាមេរិកអញ្ចឹងបើពលរដ្ឋខ្មែរយើងធ្វើជាតបោះផងធ្វើជាអ្នកប្តឹងតបោះផងអោយផ្លេកពីរឿងបន្តិចដើម្បីអោយតបោះអោអោយនៃនេះគេទៅជួយសុំទោះរឿងនេះនិយាយច្រឡំតិចជន់ជាតិខ្មែរជាតបោះហើយអរិញនៃមកជប់រឿងនេះវានិយាយពាក្យគ្នាបន្តិចអាត្មាខ្មែរមកតបោះទៅប្តឹងទៅប្តឹងសាយអូខេមិនសាយនឹងគឺសហគមន៍អឺរ៉ុបអាមេរិកហើយនឹងអង្គការសហជីវជាតិអ្នកកាត់ក្តីអ្នកកាត់ក្តីហើយតបោះនឹងគឺខ្មែរដែលរងគ្រោះដោយសារប្រោះអោយមានន័យថាខ្មែរបានផ្ដល់អំណាចឲ្យហ៊ុនសែនធំហើយឲ្យអ្នកកាន់អំណាចធំហើយបែរមកចង់ខំឯងទីនឯងធ្វើឲ្យគ្នាធ្វើឲ្យឯងរស់សោះហ្នឹងសູ້ថាអំណាចដែលបានមកកាន់រឿងហើយដែលមកធ្វើអ្នកមានអ្នកបានធ្លាប់លីកខរឹតចាញ់ពីព្រីស៊ីបាយនឹងកមែលសោះហ្នឹងក៏មកធ្វើបាបតបោះម្លេះហើយក្រែងខ្មែរអ្នកគឹមត្រោតទេក្រែងខ្មែរអ្នកលើកដៃសំពះថាឯងជាទីវដាដល់គ្រឿងតែគ្នាថាឯងទីងមុខដល់ឯងខឹងគ្នាម្លេះវ៉ៃដល់ឥឡូវដល់យើងឈប់ហៅឯងទីវដាហើយយើងតែឯងបរោះខ្លាចនឹងឯងទីងមុខម្ដងហើយដល់ឯងខឹងគ្នាម្លេះអញ្ចឹងយើងធ្វើខ្លួនជាតាបោះមកប្តឹងមិនសាយអញ្ចឹងបើមិនសាយទាំងអស់នឹងចុះទៅតាបោះនឹងដេកងឹមរូងពោះឯងខ្លានឹងដេកងឹមរូងពោះហើយអញ្ចឹងសូមឲ្យញាតិញោមជន់រួមជាតិទាំងអស់តាំងខ្លួនជាតាបោះតាបោះប្តឹងមិនសាយដើម្បីឲ្យគេចុះទៅដោះស្រាយហើយយ៉ាងណាមិញការដែលមានបំណងចង់ចរចារបស់អ្នកប្រជាធិបតេយ្យថ្មអធិការបកណាទេអ្នកណាក៏ដោយអយទៅអ្នកជាប្រជាធិបតេយ្យមុននឹងទៅចរចាជាមួយនឹងខ្លាមុនទៅជជែកជាមួយនឹងខ្លាសូមកុំធ្វើខ្លួនជាចចកបើសិនជាចង់ទៅចរចាជាមួយខ្លាបើមិនអាចទៅម្នាក់ឯងបានសូមពឹងតបោះនឹងសាយដើមអីអយតបោះនឹងសាយនឹងទៅកាត់ក្តីបើតបោះនឹងសាយទៅកាត់ក្តីបានត្រឹមត្រូវមរឹកគីមរឹកគីទាំងឡាយដែលរស់នៅក្នុងព្រៃខ្មែរបានសុខសាន្តអស់គ្នាបើពុំដូច្នោះទេអាត្មាក៏អារេងក្លាស៊ីអារេងទៅចកក៏ក្លាស៊ីអាសត្វទូចសត្វធំនៅក្នុងព្រៃខ្មែរសំដូចលោកមនិតកែមលីថាជួនជាតិខ្មែរយើងសពថ្ងៃព្រៀបបានដូចជាសត្វដែលកំពុងទៅរស់នៅក្នុងសួនសត្វសាហាវសត្វសាហាវស៊ីអត់មានរឹសទេហើយត្រឡប់មកនឹងទាំងវើអស់នេះវិញបើយើងបណ្ដេតបណ្ដោយមិនប្រឹងយកយុទ្ធធัวហើយញោមអគ្គមហាសេនាបតីដែលជួរបស់អាត្មានេះមិនព្រមចាត់ការតកូលហ៊ុនទេអាសីហានឹងបង្ហោះពុទ្ធមានទាំងអស់រឿងអាត្មាអរគុណណាស់ដែលអាសីហាផ្ដល់យុទ្ធធัวឲ្យមកពេលពីដើមមិញអាសីហាបង្ហោះតែរឿងគណៈបពប្រឆាំងបង្ហោះតែរឿងអង្គការសង្គមស៊ីវិលដល់ឥឡូវអាសីហាវាខឹងវាបដៅកូនបានវាបង្ហោះហារឿងកូនខ្លួនឯងបណ្ដោយចឹងមានថាអាសីហាពេលនេះគឺឈឹមនឹងល្អអាសីហាដើរទូមនុស្សខូចផងដើរទូមលោកសភាផងអញ្ចឹងសូមសិហានេះសិហាខុសគ្នាដឹងប្រគុណម្ចាស់សិហាតាមួយហ្នឹងដែលមានសិហាមកពីណាយើងមើលចំនួនសណ្ដាច់សិអនុនៃតារួមរឹតហ្នឹងរួមរឹតហ្នឹងគឺតាសិអនុហ្នឹងហើយដល់ពេលរែងសិអនុងាប់ក៏ងាប់តារួមរឹតដែលមានរួមរឹតណាមកទៀតហើយសិហារឿងហ្នឹងគឺទូអង្គមនុស្សតាមួយហ្នឹងឯងស្ដាប់ក៏ខ្លួនឯងអាបញ្ជូនពួកដែលមានក៏ខ្លួនឯងប៉ុន្តែហេតុអីបានរឿងផ្ទុះហ៊ុនម៉ានីរឿងខំគីខំឯងហ្នឹងហើយអាត្មាសិក្សាមើលពីមនុស្សពីចិត្តសាស្ត្រមនុស្សទូទៅហេតុអីបានវាកើតរឿងខឹងសម្បាគេថាមនុស្សមានរូបរូបមនុស្សនឹងមានរូបហើយបានអាត្មាពន្យល់មើលនឹងក្មេងម្នាក់នៅទីក្រុងប៉ារីសដែលមានរូបលូកឲ្យក្អួតហូបអាហាររួចចេះយកដៃលូកមាត់បើមិនបានលូកមាត់ដេកអត់លក់ហូបរួចចេះវារត់ទៅបន្ទប់ទឹករត់ទៅវាលូកឲ្យក្អួតអស់មកវិញចឹងឃ្លានតិចហូបទៀតវាកើតរូប
ចឹងបានអាត្មាសិក្សាមើលអាពីររូបរបស់មនុស្សនេះណារូបហឹង្សាក៏កើតនៅក្នុងចិត្តមនុស្សអារូបទទួលទានអាហារមិនចេះឆ្អែតក៏កើតនៅក្នុងចិត្តមនុស្សអញ្ចឹងរាល់ថ្ងៃនេះតកូលហ៊ុនកើតរូបឪពុកកើតរូបឃ្លានណៃកូនកើតរូបរមូបកាមហើយញោមនាយករដ្ឋមន្ត្រីថាបើសិនជាតកូលហ៊ុនបើប្រឹងពើអាក្រក់គឺមិនលើកលែងទោះជាគេនៅក្នុងវងតកូលហ៊ុនក៏ដោយតាំងពីលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍នឹងមកហើយបន្ទាប់ពីមានរឿងបាយធ្លាយនឹងមកអត់មានឮសូរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រតិកម្មអីមួយម៉ាត់ណាសោះមែនតែនគាត់ប្រកាសមុនពេលជាកន្លះខែមុនណាធ្លាយរឿងកណាគាត់ថាគាត់អត់បានទេកូនហៅកូនហៅចៅមកទៀតណាថ្ងៃហ្នឹងតែគាត់ហៅកូនចៅគាត់មកនិយាយគាត់ថាអ្នកណាដែលនិយាយថាអោយតែមានសម្រស់ហើយជិះបំផុតពីអ្នកធំចឹងខ្ញុំប្រគ្រោះកូនចៅខ្ញុំនិយាយគាត់ស៊ូរោហើយគាត់ថាឃីវកញ្ញរិទ្ធហើយនឹងគឹតមេងហើយសូមអោយឃីវកញ្ញរិទ្ធនឹងគឹតមេងត្រៀមខ្លួនរងគ្រោះហើយតើបន្តិចទៀតឫស័យហាបញ្ចេញទាំងអស់ហ្នឹងឯងថ្ងៃនេះបញ្ចេញហ៊ុនម៉ានីមួយបើមិនទប់ទល់បើមិនរយយុតិធធអោយអ្នកដែលហ៊ុនម៉ានីធ្វើបាបទេថ្ងៃក្រោយទៀតឃីវកញ្ញរិទ្ធត្រៀមខ្លួនហើយទៅបើអាណត្តិនេះគេបោះមជៀបទៀតវាអាម៉ាស់ទាំងຫມត់ណាបើគេជៀបគ្រាន់ថាគេទុករកកន្លែងជួយលាកខ្លះបើថាមជៀបទេអយុត្តិធម៌វានឹងរីករាលដាលទៅដល់មនុស្សគ្រប់គ្នាអញ្ចឹងសង្គមមួយនេះជាសង្គមចងពីតវៀនគ្នាដើម្បីកុំឲ្យសង្គមនេះចងពីតវៀនគ្នាជាគំនិតដែលញោមបានមានសំណួរសួរមកកាន់អាត្មាថាតើយើងគូដោះស្រាយដោយវិធីណាដោះស្រាយទី1សូមឲ្យចចកទាំងអស់រត់ចេញពីព្រីកុំបន្លឺខ្លាតទៅទៀតកុំដើរតោងយកសัตว์ទូចសัตว์ធំឲ្យខ្លាស៊ីក៏ប៉ុន្តែជួយបើចចកទាំងអស់នឹងបានមានបានរស់រៀនមានជីវិតរាល់ថ្ងៃនេះគឺដោយសារលុតក្រាបខ្លានឹងឯងហើយធ្វើបើសិនជាពួកគាត់មិនមានតំណែងតំណងជាមួយខ្លានឹងទេក៏ដូចជាមិនដឹងដោះស្រាយបែបណាឬមួយក៏ពួកគាត់ធ្លាប់ហើយតើធ្វើយ៉ាងម៉េចដើម្បីឲ្យរត់ចេញពីអាទម្លាប់នឹងបានពីព្រោះធ្លាប់មានមុខមានមាត់ហើយធ្វើត្បិតតែបំប៉ោងសំលេងធ្វើបាបអ្នកកសែតដូចខ្ញុំកណ្ណាធ្វើបាបអីអីក៏ដោយចុះក៏ប៉ុន្តែចំពោះមុខខ្លានឹងលុតក្រាបសឹងអីហ្នឹងហើយការដែលលុតក្រាបក៏ចេះតែបានផលខ្លាជាចែកសាច់មកឲ្យជាចកនឹងស៊ីដែរទៅទី1អាត្មាយើងយកជាឧទាហរណ៍ព្រីដែលជាចកនៅជាមួយខ្លាសប្ងាយនេះជានៃស៊ីបានតែខ្លាទេជានៃផ្សេងផ្សេងស៊ីលេងបានហើយអាត្មាឧទាហរណ៍ម៉េចអំពើពុកលួយគេរឹតបណ្ដើបណ្ដើនឹងជាចណៃជាចោតទេណាមានចណៃខ្លាទេណាអើព្រីឈើជាចណៃជាចោតទេណាហើយអារឿងធ្វើអំពើពុកលួយយកបស៊ីយកអីតាមសារតាមអីជាចណៃជាចោតទេណាអារឿងនឹមរត់ពន្ធរបស់ដេញកែឆ្នៃរបស់គីមីរបស់អីហ្នឹងពលរត់ខឹងសម្បាឈឺខ្លាំងទៅវាឈប់អោយរត់អាប្រឡេគីមីអីទៅអានឹងជាចណៃជាចោតទេណារត់តាមព្រំដែនតាមអីណាដូច្នេះសូមជាចកទាំងអស់នឹងមេតាពនឹតមើលថាក្នុងព្រីនឹងវាលែងមានចណៃទៀតហើយកុំត្រឹមរស់សូមទៅសម្លឹងមើលព្រីថ្មីព្រីគឺព្រីប្រជាធិបតេយ្យអីនឹងក្រែងវាមានជីជាតិវាមានសត្វទូចសត្វធំក្រឹមវាអត់ទាន់ហោះពេលទេសូមញាតញោមមេតាគឺអញ្ចឹងអាត្មាប្រៀបធៀបរឿងនេះដោយសារអាត្មាថាជាចកនឹងដោយសារវាមានរឿងថាបោះប្រោះខ្លាណាអញ្ចឹងត្រឡប់មកនឹងសង្គមមនុស្សវិញបើញាតញោមមិនដកចិត្តអ្វីដែលអ្នកក្រមអាចរស់បានវាក្បែអស់មូលដ្ឋានក្នុងការរស់ហើយម្នាយគឺចេះតែរឹតពីលើប៉ុន្តែអាត្មាមើលឃើញថានយោបាយរដ្ឋត្រីសងាយអត់ហ៊ានវាយអាក្រមទេព្រោះក្រមគឺជាមូលដ្ឋានគ្រឹះបើពួកក្រមរុះរើអាលើបាស់ជើងអញ្ចឹងរងថ្ងៃគាត់វាយតាលើលើឯងវាយលើលើសើសើប្រមាណអ្នកហ្នឹងនៃលើហ្នឹងឬក៏វាយពួកថ្នាក់ខេត្តពួកថ្នាក់ឃុំនិងភូមិផ្ដល់ឱកាសដដែលអោយកាប់ឈើដដែលលុយរែលប៉ុន្តែបើឈើខ្មែរអស់ទៅហើយពួកអ្នកដែលឡើងធំរងៃធ្វើទានក៏ដោយធ្វើមីគុំក៏ដោយគឺពឹងបានលក់ដីពឹងបានលក់ព្រីឥឡូវព្រីអស់ដីអត់ហាងឆេងឯងជាចចកស៊ីអីទៅឃើញទេអញ្ចឹងសូមញាតញោមទាំងអស់មេត្តាគិតហើយសូមញាតញោមដែលជាមន្ត្រីក្នុងសង្គមខ្មែរបច្ចុប្បន្ននេះណាមេត្តាគិតថាអំណាចដែលយើងធ្វើមិនអាចយកទៅបណ្ដោះក្នុងបេះដូងកូនរបស់យើងទេបើសិនជាកូនរបស់យើងវាអាចធ្វើអំពើអាក្រក់ដូចយើងបានណាលើពិភពលោកនេះគេអត់បាក់យកនេះណាគេយកតែកូនគេធ្វើអស់ហើយបើសិនតែកូនអាចធ្វើដូចឧទាហរណ៍បើកូនធ្វើដូចយើងណាបើសិនតែកូនក្លាហានដូចឌីកុនប្រុមតេថ្វាយយកប្រពន្ធ100ឲ្យកូនដូចអាត្មាដើម្បីដោះស្រាយជាតិអាត្មាប៉ុណ្ណោះប៉ុន្តែអាត្មាវាមិនជឿថាកូនអាត្មានឹងវាធ្វើដូចអាត្មាចម្រើនពរអរគុណណា
ណាឥឡូវនេះយើងញ៉ៃហ្នឹងក៏ច្រើនសម្បើមហើយតែពីរនាក់នេះឥឡូវនេះមានលោកហៃវណ្ណាពីជប៉ុនមកក៏រងចាំសម្បើមហើយតាំងពីការផ្សាយវិទ្យុមកម្លេះឥឡូវសូមអញ្ជើញលោកវណ្ណាមានសំណួរមានមតិយោបល់អីលោកហៅចូលរបស់យើងតាំងតែពីយើងទៅជួយគ្នាអំពីរឿងទីងមកម្លេះបាទវណ្ណាសូមអញ្ជើញបាទសូមថ្វាយបង្គំព្រះតេជគុណបុណ្យទីងនិងសូមជម្រាបសួរលោកពូជនច័ន្ទបុត្រនិងសូមប្រាប់ខ្មែរទូតចាំពួកលោកទាំងអស់ផងដែរបាទតាមពិតទៅនឹងខ្ញុំមានចំណាប់អារម្មណ៍ពីរឿងដិតទីងមកនឹងដែរពីព្រោះថាខ្ញុំគិតថាលោកនាយឧត្តមត្រីហ៊ុនសែននឹងគាត់ចូលចិត្តខាងអបិយជំនឿនឹងខ្លាំងខ្លាណាស់ដែរនឹងដូចកាសចែកក្រមជុះទៅធ្វើពិធីបន់ស្រន់សូមជោគសំជ័យនៅខេត្តសៀមរាបអីអញ្ចឹងអញ្ចឹងចំណុចទាំងអស់នឹងហើយដែលធ្វើឲ្យគាត់ខឹងសម្បាជាមួយនឹងប្រជាពលរដ្ឋនឹងប៉ុន្តែចំពោះខ្ញុំក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនគឺខ្ញុំស្នើសូមឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងធ្វើការសុំទោសជាសាធារណៈទៅឲ្យប្រជាពលរដ្ឋខ្មែរអូស្ត្រាលីហើយបើសិនជាគាត់មិនព្រមធ្វើការសុំទោសជាសាធារណៈទេខ្ញុំនៅខាងប្រទេសជប៉ុននឹងសហការជាមួយនឹងប្រជាពលរដ្ឋខ្មែរដទៃទៀតធ្វើរូបទិញមុនដល់ដូចគ្នាចឹងដែរបាទអានេះជាចំណុចមួយហើយពាក់ព័ន្ធទៅនឹងចំណុចផ្សេងៗទៀតបាទខ្ញុំមានប្រហែលជា2ចំណុចថែមទៀតតកតងទៅនឹងសត្វចចកបាទតាមការពិតទៅហ្នឹងគឺខ្ញុំយល់ឃើញថាសប្តាហ៍ថ្ងៃហ្នឹងសត្វសុំចេញវណ្ណាបាទដូចជាសត្វចចកអញ្ចឹងយើងគិតឃើញថារាល់ថ្ងៃហ្នឹងសត្វខ្លាហ្នឹងស្ដាប់បាទដំបូងមានពិសាចចកច្រើនណាអញ្ចឹងហើយអ្វីដែលគាត់កំពុងធ្វើសពថ្ងៃហ្នឹងគឺសុទ្ធសឹងតែជាសត្វចចកដែលអ្នកប្រឹក្សាយោបល់ឯងអញ្ចឹងគឺគេរុញគាត់ឲ្យដល់ចំណុចមួយដែលគេនិយាយទៅពួកអ្នកដែលនៅពីក្រោយគាត់ហ្នឹងគឺគេទ្រាំលែងបាននៅអំពើសាហាវយងខ្នងរបស់គាត់ឯងអញ្ចឹងហើយអ្វីដែលគេផ្ដល់ប្រឹក្សាហ្នឹងគឺសុទ្ធសឹងតែជាចំណុចដែលធ្វើឲ្យគាត់ដើរតល់ច្រកតែទាំងអស់ហ្នឹងអ្វីដែលខ្ញុំយល់ឃើញមកចំណុចហ្នឹងហើយពាក់ព័ន្ធទៅនឹងការហែកទំព័រ Facebook របស់កូនប្រុសរបស់គាត់ហ្នឹងតាមការពិតទៅគឺគ្រាន់តែជាក្រុមធ្វើការជាមួយក្រុមអាសីហាហ្នឹងគឺគេនៅលើពិភពលោកហ្នឹងមិនថាប្រទេសជប៉ុនទេអាមេរិកទេมันអាចមានលទ្ធភាពទៅលួច account ឬកណនី Facebook របស់បុគ្គលណាបានទេមានតែក្នុងប្រទេសកម្ពុជាមួយទេអញ្ចឹងក្រុមការងារហ្នឹងគឺគាត់ធុញទ្រាន់នឹងទង្វើថោកទាបរបស់ក្រុមសីហាហ្នឹងអញ្ចឹងហើយគាត់ទ្រាំលែងបានក្នុងចំណុចហ្នឹងគឺគាត់ hack account របស់ហ៊ុនម៉ាណីដើម្បីបោកអក្រាតរឿងហ្នឹងអញ្ចឹងគឺខ្ញុំគិតថាសត្វចចកហ្នឹងគាត់ទាល់ច្រកហើយគាត់មិនដឹងមានអីធ្វើអញ្ចឹងគាត់រុញអាសត្វខ្លាហ្នឹងឲ្យវាទាល់ច្រកហើយខ្ញុំសង្ឃឹមថានៅក្នុងពាក់កណ្ដាលឆ្នាំហ្នឹងសត្វខ្លាហ្នឹងនឹងអស់រត់ទេបាទនឹងខ្លាចទៅជាមនុស្សកំសាកខ្លាចអញ្ចឹងគឺយើងអាចនឹងផ្លាស់ប្ដូរបានទីជាតិយើងនឹងមានការរស់នៅជាមួយគ្នាបានយ៉ាងសុខដុមរមនាបាននេះគឺជាចំណុចដែលខ្ញុំមានបាទសូមអរគុណបាទអរគុណវណ្ណាដែលឲ្យសូមអភ័យទោសផងដែរដែលទុកឲ្យវណ្ណាចាំជិត2ម៉ោងហើយពីព្រោះថាកិច្ចសន្ទនារោគវិធីដើម្បីឲ្យវណ្ណាចូលមិនបានសោះអរគុណត្រឹមប៉ុណ្ណេះទាំងសូមជម្រាបលាឥឡូវនេះយើងមានអ្នកភ្ជាប់ជាមួយនឹងអ្នកហៅចូលមកម្នាក់ទៀតគឺលុនធុចរាបាទលោកធុចរាសូមអញ្ជើញពីខេត្តបន្ទាយមានជ័យសូមអញ្ជើញដាក់សំណួរឬមួយក៏មានមតិយោបល់យ៉ាងណាដោយខ្លីបាទបាទអរគុណមុនខ្ញុំមានសំណួរខ្ញុំសូមសួរតាមគុណដល់បងចាស់គុណពេញនិងសូមជម្រាបសួរដល់លោកជំទាវបាទបាទជំរាបសួរក៏ព្រមទាំងប្រាប់ផ្នែកទាំងអស់ដែលនៅក្រៅទីក្នុងស្ទីក្នុងរបស់គ្នាបាទខ្ញុំក្រំតាមានហៅបាទបាទសុំជឿញបាទសុំជឿញលោករ៉ាហៅបាទបាទខ្ញុំមកមានចំណោមតិចចង់ថាខាងនៅខាងតឡាកាដែលកាត់ក្តីអាយុធម៌ហ្នឹងតើតឡាកានឹងជាអ្នកបង្កាត់ភ្លើងឲ្យប្រជាទៅស្ដាយស្លាប់ហើយខ្មែរស្លាប់ដូច្នេះតឡាកានឹងអាចមានទោសទៅថ្ងៃអនាគតទៅកាយកាយអនាគតទៀតព្រោះនៅរឿងអីឃើញនៅតឡាកាហ្នឹងឃើញតែដាក់បន្ទុកដាក់បន្ទុកចោតអានេះចោតអានោះគ្រប់ចោតបែបយ៉ាងហ្នឹងយ៉ាងដូចតែគាត់តែឆ្លត់ទៅលើសមុទ្រហ្នឹងក៏ចោតទៅដែរពីគ្នាអ្នកប្តឹងទៅខំណាស់នេះឃើញតឡាកាហ្នឹងគេដាក់បន្ទុកប្រយោជន៍ទៅនេះឲ្យតឡាកាទៅលើហ្នឹងបាទអរគុណលោករ៉ាស់
បតិជនបតិជនយើងបានឃើញទាំងអស់គ្នាហើយហើយអ្នកណាក៏លើកឡើងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយតាមពិតទៅប្រទេសផ្ដាច់ការភៀកច្រើននៅលើពិភពលោកតែងតែយកប្រព័ន្ធតុលាការនឹងឯងដើម្បីយកមកធ្វើទុកបុកម្នេញទៅអ្នកទាំងឡាយណាដែលប្រឆាំងនឹងខ្លួនដូច្នេះសំណួរលោកធុជរាថាតើពួកគាត់នឹងទទួលទោសទណ្ឌបែបណាដែរទេបើសិនជារបបផ្ដាច់ការនេះរលំរលាយទៅពូយន្តពូមិនចាំបបាក់របបផ្ដាច់ការនេះលលំលលាយទេហើយព្រះរាជាចៅក្រមហើយនឹងតឡាការនឹងសិតតែចចកហើយនៅក្នុងព្រីនេះគឺជាព្រីរបស់ខ្លាយ៉ាងណាក៏ដោយដើម្បីឲ្យចចកបាននៅបានទើបលខំរុចណីឲ្យខ្លាស៊ីគណៈអញ្ចឹងអាកាត់ក្តីកាត់អីកាត់បំពេញចិត្តខ្លាទេរំលាយគណៈបកសង្គ្រោះជាតិក្តីរំលាយចាប់អ្នកស្នេហាជាតិដាក់គុកក្តីក៏សិតតែជាការយកចំណីឲ្យខ្លាស៊ីហើយសុថាបាបកម្មមានយ៉ាងម៉េចដែរថ្មបានឌឹកពីខាងដើមមកទិដ្ឋធម្មវេជនីកម្មខាងដើមគឺថាកម្មដែលហុចផលទឿនហន់ឬក៏ទួនភ្នែកកម្មដែលហុចផលទឿនភ្នែកតួអង្គដូចជាក្រុមអ្នកមានអំណាចខំប្រឹងចោតប្រកាន់កឹមសខាជាមួយនឹងអ្នកក្មេងស្រីម្នាក់ហ្នឹងហើយបន្ទាប់មកទៀតចាប់អ្នកសង្គមស៊ីវិលដាក់គុក5អ្នកដោយសាររឿងជួយលុយជួយជន់រងគ្រោះប៉ុន្តែចុងក្រោយធ្លាក់លើកូនខ្លួនឯងដល់ធ្លាក់លើកូនខ្លួនឯងវាអត់មានចម្លើយនេះតួអង្គហ៊ុនម៉ាណីជាចម្លើយមួយទិដ្ឋធម្មកថាឲ្យទន់ភ្នែកហើយហើយមួយទៀតពុតនាការនេះមិនចាំប្របាក់ជាតិក្រយទេក្នុងជាតិបច្ចុប្បន្នគឺកាត់មានរងគ្រោះ2រងគ្រោះទី1គឺរងគ្រោះពីការខឹងសម្បាររបស់មហាជនរងគ្រោះទី2គឺដោយសារអស់អំណាចទៅប្រជាជននឹងមិនផ្ដល់តម្លៃឲ្យទីទេអញ្ចឹងយើងបានបាត់បង់កិត្តិយសស្លាប់កិត្តិយសក្នុងជីវិតបច្ចុប្បន្នហើយច្បាប់ដែលចូលជាធរមានច្បាប់ពុតប្រកាសគេនឹងកាត់ទូកឹតនៅថ្ងៃណាមួយហើយទីពេលថ្ងៃកើតអស់ជីវិតទៅតាមច្បាប់ពុទ្ធសាសនាពួកកើតទាំងអស់នោះសត្វតែទទួលរងនៅអំពើអយុត្តិធម៌ដោយសារកើតបានធ្វើកម្មអកុសលអញ្ចឹងអ្នកទាំងឡាយណាទោះជាអ្នកមើលមន្ត្រីក៏ដោយអោយតែមានកម្មអកុសលក្នុងជីវិតប្រជាជនសត្វតែជាអ្នកទទួលរងគ្រោះទាំងអស់តាមច្បាប់ពុទ្ធសាសនាចិនដានពុគណៈប្រគុណម្ចាស់ឥឡូវយើងបកទៅរឿងដែលយើងទៅជែកគ្នាមិនទាន់ចប់បន្តិចវិញដែលតាក់ទងទៅរឿងការដុតទីងមោងនេះខ្ញុំកណាគ្រាន់តែចង់សួរប៉ុណ្ណេះទេត្រង់ថាបើតាមផ្លូវលោកការដុតទីងមោងនេះមានន័យថាមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអំពីសិទ្ធិមនុស្សការដុតទីងមោងការធ្វើបាតកម្មដោយដុតទីងមោងការធ្វើបាតកម្មដោយលើកបដាអីនេះគឺជាសិទ្ធិជាសកលក៏ប៉ុន្តែចុះតាមផ្លូវធម៌វិញការដុតទីងមោងដែលធ្វើឲ្យអ្នកដតីឈឺចាប់អីហ្នឹងថាតើនឹងធ្វើឲ្យប៉ះពាល់អីបែបណាដែរដល់អាចបាបទទួលបាបកម្មទេលោកអ្នកទាំងឡាយណាដែលទៅដុតទីងមោងឲ្យឧទាហរណ៍ថាដុតទីងមោងធ្វើឲ្យលោកនាយករដ្ឋមន្ត្រីឈឺចាប់អីជាដើមកម្មរបស់នាយករដ្ឋមន្ត្រីនឹងមិនអាចកម្មអកុសលមនុស្សដតីអត់ទទួលបានទេកម្មដែលនាយករដ្ឋមន្ត្រីធ្វើអាក្រក់នឹងគឺទទួលខ្លួនគាត់មិនពោកម្មពន្ធុនឹងកម្មជាផៅពួងរបស់នាយករដ្ឋមន្ត្រីណាមិនមែនរបស់យើងទេដូច្នេះការសម្ដែងមតិរបស់ញាតិញោមថ្មថាជាជំរឿសមួយល្អយើងប្រើពាក្យថ្មីថ្មថា spiritual revolution អញ្ចឹងសូមអោយញាតិញោមជន់រួមជាតិខ្មែរយើងដែលយើងធ្វើបដិវត្តផ្លាស់ប្ដូរផ្នត់គណិតសង្គមខ្មែរយើងឲ្យផ្លាស់ប្ដូររបបមានផ្នត់គណិតទេផ្លាស់ប្ដូររបបក្នុងសង្គមខ្មែរយើងនេះយើងផ្លាស់ប្ដូរតាមច្បាប់មិនបានផ្លាស់ប្ដូរតាមសេចក្តីថ្លែងការណ៍សកលមិនបានសូមអោយញាតិញោមជន់រួមជាតិខ្មែរយើងងាកមកមើលការផ្លាស់ប្ដូររបបតាមរយៈជំនឿអង់គ្លេសហៅថា spiritual revolution spiritual revolution spiritual revolution បដិវត្តន៍នៃជំនឿអញ្ចឹងបើសិនយើងទាញរបស់នឹងយកមកជឿយកមកអនុវត្តវិញវានឹងคล้ายទៅជាខ្លាដេកនៅលើរូងពស់អញ្ចឹងយើងដុតទីងមោងនេះគឺជារូងពស់ដុតទៅពស់នឹងចឹកនយោបាយរដ្ឋត្រីហើយអញ្ចឹងបើយើងមិនធ្វើជាពស់ទៅចឹកគាត់ទេនយោបាយរដ្ឋត្រីនឹងមិនភ្ញាក់ខ្លួនទេហើយគាត់បានស្លាប់ជាព្រីគាត់បានស្លាប់កិត្តិយសក្នុងនាមជានាយករដ្ឋមន្ត្រីប្រើសម្ដីមិនសមរម្យបើសិនយើងទាំងអស់គ្នាមិនប្រែរូបគាត់ទេប្រែរូបតាមរយៈដុតទីងមោងគ្រាន់តែយើងចាប់ដុំដុតទីងមោងរយៈពេល3ថ្ងៃនាយករដ្ឋមន្ត្រីអត់មានតវ៉ាឬប្រជាប្រដ្ឋរបស់ខ្លួនហើយការតវ៉ាតស៊ូមតិគ្រាន់តែជាការបង្ហាញរូបភាពមើលទៅរៀងហឹង្សាតែមិនប៉ះហឹង្សាលឿនអ្នកណាមិនមានទូសទេមិនទទួលផលកម្មអីទេមិនទទួលផលកម្មអីទេព្រោះយើងរងកម្មវាមិនយើងអ្នកទទួលផលកម្មឯខ្មែរអ្នករងកម្មដោយសារអ្នកដឹកនាំធ្វើទង្វើអាក្រក់មកលើយើងគ្រាន់តែទៀមទានិងបដិសេធមិនទទួលយកកម្មដែលអ្នកធំធ្វើ
គណៈខ្ញុំគណៈសូមកាត់លេខាប្រគុណម្ចាស់បន្តិចពីព្រោះថាយើងមាន breaking news មួយដែលហៅថាជាព័ត៌មានថ្មីបំផុតដែលប៉ះពាល់ទៅនឹងនយោបាយនៅប្រទេសកម្ពុជាបាទហើយព័ត៌មានថ្មីដែលយើងទទួលបាននោះគឺថាសេតវិមានប្រធានាធិបតីអាមេរិកនឹងនៅមុននេះបន្តិចនឹងបានប្រកាសថាផ្អាកឬផ្ដាច់ជំនួយយោធាជំនួយអភិវឌ្ឍទាំងស្រុងទៅរបបលោកហ៊ុនសែនដោយសារតែរបបនេះបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទទោះជាយ៉ាងណាក៏ដោយសេតវិមានថាអាមេរិកនឹងនៅតែបន្តគ្រប់គ្រងពលរដ្ឋកម្ពុជារួមមានបញ្ហាសុខភាពកសិកម្មការដោះមីននិងការជួយលើកស្ទួយអង្គការសង្គមស៊ីវិលនិងបញ្ហាសំខាន់សំខាន់មួយចំនួនទៀតបាទការប្រកាសថ្កោលទោសរបស់លោកនេះរបស់ប្រធានាធិបតីនៃសហរដ្ឋអាមេរិកដែលចេញពីសេតវិមាននេះគឺស្របពេលទៅនឹងសហគមន៍អឺរ៉ុបក៏បានប្រកាសថាខ្លួនគ្មានជំរឿសអ្វីក្រៅតែពីដាក់ទណ្ឌកម្មទេឥឡូវនេះសហរដ្ឋអាមេរិកបានប្រកាសហើយថាដាក់ទណ្ឌកម្មបាទដាក់ទណ្ឌកម្មផ្ដាច់ជំនួយសេតផ្ដាច់ជំនួយខាងយោធាទាំងស្រុងផ្ដាច់ជំនួយខាងអភិវឌ្ឍទាំងស្រុងប្រគុណម្ចាស់មានពោតចិនរ៉ាន់ពោតនេះហើយដែលជាលទ្ធផលនៃការប្រព្រឹត្តអំពើអាក្រក់ដែលញោមសួរអាត្មាមិញថាអ້ອຍផលពីណាឡើយកំពុងអ້ອຍគេណាផលកំពុងអ້ອຍអញ្ចឹងបើសិនជាអ្នកដឹកនាំមិនពិចារណាដកខ្លួនមកជជែកគ្នាមកផ្ដល់សេចក្តីសុខក្នុងនាមប្រពរទេសូមផ្សារភ្ជាប់ទៅជាមួយនឹងពួកចចកបន្តិចត្រង់ថាពួកកើតទាំងអស់នេះបើសិនជាមួយរលំបើខ្លារត់ចេញពីព្រីចចកនឹងមិនមែនរស់បានដោយសុខទេពោះកាចកចចកឈប់ចកខ្លាហើយនៅពេលនឹងពោះចកចចកម្ដងដូច្នេះសូមញោមទាំងអស់គ្នាដែលជាពរិយអញ្ញាជាតឡាកាជាស្អីស្អីទាំងអស់ពួកពលិទ្ធហ៊ាននឹងសូមមេត្តាពិចារណាអាត្មានៅតែជំរុញថាយើងនៅមានជំនឿក្នុងនាមជាពលរដ្ឋខ្មែរម្នាក់យើងអាចជួយពង្រួមគ្នាបន្តិចនេះបន្តិចនេះដើម្បីបញ្ចប់រឿងចងកនុំចងពីចងអាឃាតឬវិញខ្មែរនឹងខ្មែរព្រោះយើងចោតខ្មែរខ្មាំងនឹងវារឹបសត្វវត្តមកហើយហើយយើងទៅនឹមគ្នាទៅវៃខ្មាំងត្រូវខ្មែរងើបនឹងក្បាលគោជើងលើគ្នាសពថ្ងៃនេះនៅបឹងជើងអេកក្តីរែងនៅរែងស្រាក់មទីទូលស្លែងក្តីដូច្នេះយើងបត់ពិសោធន៍គ្រូគ្រុនហើយយើងមិនគូបន្តវៃខ្មាំងត្រូវខ្មែរតទៅទៀតទេគូតែចាប់ដើមធ្វើការហើយដើម្បីចាប់ដើមធ្វើការពង្រួមឲ្យខ្មែរបានសុខហើយយើងរស់នៅប្រកបដោយសុខដុមរមនាស្មើភាពគ្នាទោះលយើងទាំងអស់គ្នាឈប់ធ្វើចចកបន្តរើខ្លាទៅអាត្មានៅតែប្រើភាសាដដែលដដែលនឹងបើសិនយើងមិនព្រមដើរចេញពីសមរភូមិនេះទេមិនមែនលិចលួងជាតិអាត្មាហើយរងគ្រោះតាអាត្មាម្ងឯងឯងអាត្មាអត់ទាន់មានកូនមកមួយទេចិនរ៉ាន់ពូហើយពួកឯងកូនផងសហាយផងហើយអ្នករងគ្រោះរងដោយទាំងអស់ប៉ុណ្ណឹងចិនរ៉ាន់ពូនឹងដែលអាត្មាថាសូមនិយាយដោយរៀងថាអាត្មាឡប់ក៏ថាបាននិយាយជាដូចនេះក៏ប៉ុន្តែសូមពិចារណាញាតិញោមគិតមើលឲ្យស៊ីជ្រៅបន្តិចមើលបើរងគ្រោះអាត្មាវាមិនឯងវាអត់ទាន់មានអីជាបសាច់ជាបឈាមទេអញ្ចឹងអ្នកដែលរងគ្រោះគឺជាចៅរបស់ញាតិញោមជាក្មួយរបស់ញាតិញោមជាសាច់សាលោហិតរបស់ញាតិញោមបើសាច់សាលោហិតរបស់ញាតិញោមត្រូវបានរងអំពើអយុត្តិធម៌ដោយសាររបបដែលញោមកំពុងកាន់នៅនឹងដៃតើញោមជាមនុស្សអកតញ្ញូឬក៏ញោមជាមនុស្សមានមេត្តាធម៌ឬក៏ញោមជាសាហាវដូចខ្លាអញ្ចឹងបើសិនជាអំណាចនៅក្នុងដៃញោមហើយបណ្តោយឲ្យចៅស្រីរបស់ញោមរងអំពើអយុត្តិធម៌បណ្តោយឲ្យកូនរបស់ញោមរងអំពើអយុត្តិធម៌ញោមជាឪពុកយ៉ាងម៉េចដែរញោមតឡាកាញោមអញ្ញាធោពលិទ្ធិហានសូមមេត្តាពិចារណាយកចិត្តមកគិតអាកលែងនេះផងពួកញោមទាំងអស់គ្នាហ្នឹងសំបីចាស់ប្រហែលជាមៀបហើយប្រពន្ធ3 4ដូច្នេះវាបើប្រៀបធៀបនឹងអាត្មាមានអីអាត្មាអត់ទឿនដូចផងហើយវិញអាត្មាប៉ុណ្ណេះហើយមិនទឿនមានអីឯងច្រើនណាស់ហើយអរគុណប្រគុណម្ចាស់យើងដល់មកហើយខ្ញុំកណាសូមថ្លែងអំណរប្រគុណដល់ប្រគុណម្ចាស់ដែលមានដេកាយ៉ាងក្បោះក្បាយខ្ញុំកណាដែលជាអ្នកសម្របសម្រួលនឹងជួបពេលខ្លះនឹងភាំងអត់ចង់រកសំណួរណាសួរបានទេឥឡូវជក់ស្ដាប់ប្រគុណម្ចាស់ពេកហើយសង្ឃឹមថាដេការបស់ប្រគុណម្ចាស់នឹងជ្រួតជ្រាបដល់វងចចកវងខ្លាយទាំងឡាយនឹងដើម្បីកុំឲ្យប្រើអំពើហិង្សានឹងតទៅទៀតដើម្បីប្រយោជន៍កូនចៅប្រយោជន៍ជនជាតិខ្មែរទៅថ្ងៃអនាគតខ្ញុំកណាសូមក្រាបថ្វាយបង្គំលាទៅត្រឹមនេះបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសុខស代